ភ្លេសិនពួកអាស្នេហាជាតិយីឲ្យសោកសៅជាមួយហែងហើយគិតខ្មោចងាប់ហ្នឹងគឺចង់ឲ្យមកមកមកប្រទេសហ្នឹងត្រូវតែសោកសៅយំជាមួយហែងអត់ធ្វើការរកស៊ីម៉ែហែងអីទេពួកអាស្នេហាជាតិឈួតឈួតពួកអាភ្លើ មីចោច្រាស់ជើងឯងនិយាយមកគ្មានខួរក្បាលគិតទេមិនមែនមីចោច្រាស់ជើងណាមីហងឯងហ្នឹងកើតមកនៅលើទឹកដីណាណាហើយកើតនៅទឹកក្រៅប្រទេសឬក៏កើតនៅស្រុកខ្មែរណាឬកើតនៅលើទឹកដីខ្មែរណាប្រទេសជាតិកំពុងតែមានការវិវត្តណាវរៈកងទ័ពមានការពលីជីវិតដើម្បីការពារមាតុភូមិការពារទឹកដីណាហើយហើយមីហងឯងនិយាយមកថាចង់ឲ្យគេកើតទុកមកប្រទេសចង់មិនឲ្យគេរស់ស៊ីអីគេមិនខត់មីហងឯងឲ្យរស់ស៊ីទេណាមីក្របែកណាគេតែមិនឲ្យមីហងឯងរស់ស៊ីណាមិនឲ្យមីច្រាស់ជើងឯងរស់ស៊ី តែគេឲ្យមីហងឯងនេះគិតណាគេមិនឲ្យមីហងឯងមកកាន់ទុកអីមិនមិនផលិតការរស់ស៊ីទេប៉ុន្តែយើងត្រូវធ្វើនេះបេះដូងយើងជាខ្មែរនេះយើងត្រូវមានការឈឺចាប់មានការណាអាណិតអាសូរទៅដល់ក្រុមគ្រួសារដែលគាត់បានបាត់បង់ណាសមាជិកគ្រួសារដែលជាវីរៈកងទ័ពដែលលោកបានណាពលីឈាមស្រស់សាច់ច្រោះដើម្បីការពារជាតិមាតុភូមិពីពួកអាចោសៀមឈ្លានពានតែមីហងឯងនេះនិយាយក្បាលថ្ងៃហ្នឹងក្បាលសៀមមែនដូចមកចង់ច្រាស់ជើងព្រោះមិនស្លាប់តែហោ យីហងអញចង់ជេរទេប៉ុន្តែទ្រាំបានទេវាចោលច្រាស់ជើងនេះនិយាយរួមគួរមីហងឯងមិនបានប្រហែលគួរឆ្កែគួរសัตว์ទេតែនិយាយពាក្យនឹងចេញមកណា។